បាទជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលកំពុងតែទស្សនាវីដេអូមួយនេះនៅក្នុងប្រព័ន្ធ YouTube បាទសូមស្វាគមន៍មកកាន់ Channel ឌុកទ័រហ៊ូតសម្បត្តិបាទថ្ងៃនេះខ្ញុំបាទវិជ្ជាមិត្តហ៊ូតសម្បត្តិនឹងធ្វើការចែករំលែកនៅបទពិសោធន៍មួយចំនួនដែលខ្ញុំបាទជាគ្រូពេទ្យនឹងបានជួបប្រទះនឹងរយៈពេលជាង10ឆ្នាំមកហើយខ្ញុំតែងតែសង្កេតឃើញបញ្ហានឹងដដែលកើតឡើងវាគួរឲ្យសោកស្ដាយចំពោះកុមារបាទជាពិសេសបងប្អូនដែលគាត់ជាមេដាបេដាហ្នឹងគាត់ខ្វះការយល់ដឹងអំពីបញ្ហាពីការថែទាំកុមារអំពីការថ្នាក់ធ្នមកុមារខ្វះការយល់ដឹងទាក់ទងនឹងការពីកុមារបាទវីដេអូមួយនេះគឺខ្ញុំចង់ចែករំលែកបទពិសោធន៍ដែលពាក់ព័ន្ធទៅនឹងបញ្ហាកាយដៃរបស់កុមារដែលអាចកើតមានឡើងនៅពេលដែលឪពុកម្ដាយគាត់មិនមានការប្រុងប្រយ័ត្នបាទដែលធ្វើឲ្យមានបញ្ហាទៅលើកាយដៃរបស់កុមារបាទខ្ញុំសង្កេតឃើញថាពុកម្ដាយឬក៏អាណាព្យាបាលឬក៏បងប្អូនមួយចំនួនដែលគាត់ជួយចិត្តបលែងលេងជាមួយកុមារហ្នឹងបាទគឺគាត់ទាញដៃកុមារបាទគាត់ទាញដៃកុមារហ្នឹងបាទគាត់ទាញកដៃអាចគាត់ទាញបាយដៃឬក៏គាត់ទាញបាដៃកដៃហ្នឹងគឺទាញខ្លាំងពេកដែលដោយទាញរបៀបជាការកន្ត្រាក់ខ្លាំងបាទការដែលយើងកន្ត្រាក់មកកម្លាំងដៃរបស់យើងគឺធ្វើឲ្យមានបញ្ហាទៅលើកាយដៃកុមារបាទទៅលើកាយដៃរបស់កុមារដែលធ្វើឲ្យកុមារហ្នឹងมันអាចធ្វើចលនាដៃបានបាទបាទដើម្បីស្វែងយល់អំពីបញ្ហាដែលគេមានដែលកើតមានឡើងចំពោះកាយដៃរបស់កុមារនេះខ្ញុំសូមបងប្អូនសូមបើកវងកញ្ចក់បន្តិចនិយាយអំពីកាយវិភាគវិជារបស់កាយដៃនៃកុមារបាទកាយដៃរបស់កុមារហ្នឹងក៏មិនខុសអំពីកាយដៃមនុស្សពេញវ័យដែរបាទគឺកាយដៃកុមារគឺជាទីប្រជុំបាទបាទវាកើតឡើងដោយសារឆ្អឹងដើមដៃជាមួយនឹងឆ្អឹងកំភួនដៃបាទឆ្អឹងកំភួនដៃហ្នឹងគឺចែកចេញទៅជា2ទៀតបាទមានឆ្អឹង2នៅឆ្អឹងកំភួនដៃហ្នឹងគឺឆ្អឹងមួយឈ្មោះថា radius ឆ្អឹងមួយទៀតឈ្មោះថា cubitus បាទបាទតែយើងសង្កេតឃើញថាឆ្អឹង radius នេះគឺក្បាលឆ្អឹងរបស់ឆ្អឹង radius នេះគឺហុំព័ទ្ធជុំវិញតដោយសរសៃពួរម្យ៉ាងដែលមានឈ្មោះថា ligament annulaire បាទ ligament annulaire នេះគឺជាសរសៃពួរមួយដែលព័ទ្ធជុំវិញក្បាលឆ្អឹង radius បាទសូមយើងមានការចាប់អារម្មណ៍បន្តិចចំពោះសរសៃពួរ ligament annulaire ហ្នឹងបាទចំពោះកុមារដែលនៅតូចបាទបើថាកុមារដែលចន្លោះពីអាយុកើតរហូតដល់អាយុ5ឆ្នាំហ្នឹងគឺនៅចន្លោះអាយុប៉ុណ្្នឹងហ្នឹងគឺបានន័យថាសរសៃពួរបាទសរសៃពួរ ligament annulaire របស់កុមារហ្នឹងគឺនៅខ្ចីណាស់បាទគឺអត់ទាន់រឹងមាំទេបាទអញ្ចឹងបើសិនជាយើងទៅទាញកុបដៃកុមារបាទយើងទាញដៃកុមារកន្ត្រាក់មកវឹបទៅគឺវាអាចដាច់ឬក៏វាអាចរបូតក្បាលឆ្អឹង radius ហ្នឹងចេញអំពី ligament annulaire ហ្នឹងបាទកាលណារបូតប៉ັບទៅគឺកុមារគឺគាត់ពីមានការឈឺចុកចាប់ហើយគាត់លើកដៃអត់រួចទេបាទគឺដៃគាត់ត្រូវសំយ៉ាងចុះក្រោមហ្នឹងបាទហ្នឹងករណីហ្នឹងជារោគសញ្ញាដែលបង្ហាញថាកុមារអាចមានបាទកាលណាគាត់មានការសំយ៉ាងដៃឈឺចុកចាប់បាទលើកដៃមិនរួចក្រោយពេលយើងទាញហ្នឹងណាអញ្ចឹងពេលដែលយើងទាញហ្នឹងគឺឲ្យចេញជារោគសញ្ញាមួយគឺកុមារគាត់សំយ៉ាងដៃចុះក្រោមបាទគាត់សំយ៉ាងដៃចុះក្រោមគឺគាត់មិនអាចលើកដៃឡើងទៅលើរួចទេបាទ
នេះហើយគឺជារោគសញ្ញាដែលស្ដែងចេញឲ្យយើងឃើញថាកុមារប្រកបជាអាចមានបញ្ហារបូតក្បាលឆ្អឹងរ៉ាឌីយុសនឹងចេញអំពីសរសៃពួរនឹងបាទឬក៏អាចសរសៃពួរនឹងមានបញ្ហារដាច់រលាត់បាទដោយសារវានៅខ្ចីពេកបាទអញ្ចឹងបើសិនជាមានបញ្ហានឹងកើតឡើងបាទតើមេដាបេដាទាំងអស់តើត្រូវធ្វើដូចម្ដេចបាទចំពោះកុមារបាទគឺត្រូវតែនាំកុមារទៅជួបគ្រូពេទ្យជំនាញឯកទេសបាទដើម្បីឲ្យគ្រូពេទ្យនឹងពុតក្បាលឆ្អឹងនឹងឲ្យចូលទៅនឹងកន្លែងដើមរបស់វាវិញបាទដើម្បីពុតក្បាលឆ្អឹងនឹងដែលរបូតនឹងឲ្យចូលទៅនឹងកន្លែងដើមរបស់វាវិញបាទអញ្ចឹងបន្ទាប់ពីគ្រូពេទ្យពុតក្បាលឆ្អឹងនឹងចូលទៅនឹងកន្លែងដើមរបស់វាហើយនោះកុមារគឺអាចលើកដៃឡើងបានក្នុងរយៈពេលដ៏ខ្លីនោះគឺកុមារអាចលើកដៃបានបាទរយៈពេលដ៏ដែលខ្លីបាទរយៈពេលដ៏ខ្លីក្រោយពីគ្រូពេទ្យពុតក្បាលឆ្អឹងចូលនោះគឺកុមារអាចលើកដៃបានបាទអាចលើកដៃបានអាចប្រើកាបានដៃនឹងហើយយើងអាចបញ្ជូនកុមារទៅផ្ទះបានបាទដែលមិនចាំបាច់សម្រាប់ពេទ្យដែលមិនចាំបាច់ប្រើថ្នាំអីច្រើនទេបាទជាទូទៅនៅពេលដែលគ្រូពេទ្យពុតក្បាលឆ្អឹងបញ្ចូលនៅកន្លែងដើមវិញហើយគឺកុមារអាចបាត់ឈឺចុកចាប់ហើយកុមារអាចទៅផ្ទះបានឬក៏អាចឈឺដែរឈឺបន្តិចបន្តួចបាទអញ្ចឹងជាទូទៅមិនចាំបាច់ធ្វើការសម្រាប់ពេទ្យឬក៏ប្រើថ្នាំប្រាស់ថ្នាំអីឬក៏ធ្វើការលេបថ្នាំអីច្រើននោះទេបាទអញ្ចឹងសរុបមកខ្ញុំសូមបងប្អូនទាំងអស់ដែលជាមេដាបេដាហ្នឹងមានការប្រុងប្រយ័ត្នចំពោះកុមារតូចតូចសូមបងប្អូនកុំទាញដៃកុមារខ្លាំងពេកទាញសន្ធឹងដៃកុមារខ្លាំងពេកបងប្អូនអាចចាប់ខ្លួនកុមារលើកបានបាទអាចយកដៃយើងហ្នឹងចាប់ខ្លួនកុមារអាចលើកទៅលើបានតែកុំសូមកុំទាញដៃកុមារខ្លាំងបើទាញកុំទាញខ្លាំងពេកបាទបើយើងទាញគឺទាញតែថ្នមថ្នមកុំទាញខ្លាំងបើកាលយើងទាញខ្លាំងកន្ត្រាក់មកភាគច្រើនគឺអាចមានបញ្ហាអស់ទាំងហ្នឹងបាទខ្ញុំសូមបញ្ចប់នៃការអត្ថាធិប្បាយរបស់ខ្ញុំនៅត្រង់ចំណុចនេះហើយបើសិនជាបងប្អូននៅមានសំណួរបងប្អូនអាចខមមិនសួរនៅក្រោមវីដេអូរបស់ខ្ញុំនឹងឆ្លើយជូនបងប្អូនបាទហើយបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនអាចចែករំលែកវីដេអូមួយនេះទៅអ្នកដទៃទៀតឲ្យបានទស្សនាផងបាទហើយបើសិនជាបងប្អូនចូលនិយមចូលចិត្តទស្សនាវីដេអូដែលទាក់ទងទៅនឹងការអប់រំសុខភាពហ្នឹងបងប្អូនអាច Subscribe នៅក្នុង Channel របស់ខ្ញុំគឺ Channel Dr. ហ៊ូតសម្បត្តិដើម្បីទទួលបាននូវចំណេះដឹងផ្សេងៗទាក់ទងទៅនឹងសុខភាពបាទសូមអរគុណសូមជម្រាបលា